អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីម៉ាក់ធ្វើអំពីសរសៃឈូកខ្មែរមានគុណភាពល្អតែទំរងផលិតបានប្រើសរសៃឈូកចំនួន20ម៉ឺនសរសៃត្បាញចូលគ្នាឯណោះដោយដែលយើងបានដឹងហើយថាដោយសារតែបច្ចុប្បន្ននេះវិស័យថ្មីមានការរីករាលដាលយ៉ាងខ្លាំងដូច្នេះតម្រូវការម៉ាក់កកណ្ដៃមានការកើនឡើងឯតម្លាយវិញ កកពកកពកតែម្ដងយ៉ាងណាមិញសម្រាប់ប្រទេសកម្ពុជាយើងក៏បានចាប់ផ្ដើមមានលັດតិភាពផលិតនៅផលិតផលម៉ាស់នេះដោយខ្លួនឯងដោយមិនចាំបាច់បញ្ជាទិញពីប្រទេសផងដែរដោយម៉ាស់ដែលខ្មែរផលិតបាននោះគឺមានដូចជាម៉ាស់ពេតម៉ាស់ក្រណាត់និងម៉ាស់ក្រមារដេដោយដៃប្រកបដោយគុណភាពតែពេលនេះផលិតផលម៉ាស់ខ្មែរមួយបែបទៀត ហើយដែលកំពុងតែទទួលបានកែចាប់អរំខ្លាំងពីមហាជននោះគឺម៉ាស់ខ្មែរផលិតពីសរសៃឈូងដោយម៉ាស់នេះគឺជាផលិតផលដែលផលិតនៅខ្មែរមានគុណភាពល្អមានទំហំស្ដាងជាងសរសៃសក់20ដងជាពិសេសផលិតដោយប្រើសរសៃឈូសចំនួនដល់ទៅ20ម៉ឺនសរសៃត្បាញបញ្ចូលគ្នាបង្កើតបានជាក្រណាត់ដែលអាចការពារធូលីសម្នំ លើក២ក្រណាត់ធម្មតាដល់ទៅ៤ដងឯណោះហើយក្រណាត់មានសភាពតន់ងាយស្រួលពាក់ងាយស្រួលដកដង្ហើមមិនស្គៀបមិនរមាស់មិនរលស្បែកឡើយថែមទាំងអាចបកគក់ដោយដៃអាចប្រើរហូតដល់110ដងនិងឆាប់ស្ងួតជាងក្បាច់3ដងផងដែរចា៎នេះគឺជាផលិតផលម៉ាស់ខ្មៃយើងមួយបែបទៀតហើយគឺជាម៉ាស់សរសៃឈូង ដែលប្រើអំបោះឈូកនោះគឺរហូតដល់200000សរសៃឯណតែបីផលិតជាម៉ាស់នេះមួយចំណាយឯគុណភាពវិញគឺពិតជានិកស្ម័នមិនដល់មានសភាពត្នលមឿយមិនរមាស់មិនស្គាមហើយអាចប្រើប្រាស់រហូតដល់100ដងនិងឆាប់ស្ងួតជាងកបាស់ដែលយើងប្រើធម្មតាគឺចំនួន3ដងផងដែរដែលពិតជាមានអត្ថប្រយោជន៍ខ្ពស់ជាងគេតែម្ដង ជាហើយតាក់តងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា